ណាស់សំជានារីខ្មែរហើយលើកខឹបថងរងជូនលោកបេបាលោកពោលោកប្រុសជួយលើកឡើងចៅមហាកាន់ចៅមហាកាន់ទទួលកាន់មកទៀនទទួលសិនទៅតាន់កាន់ទៅណាញឹមមើលកាមេរ៉ាផងទៀនអដាក់ចុះមកទៀនអនេះទៀតចៅមហាលើកទៀតមកកូនមហាទទួលទៀតស្លាមកលោកស្លាសម្រាប់ពិសាស្លាកំណត់នៅក្នុងថ្ងៃនេះបាទស្លាកំណត់ហ្នឹងគឺបានន័យថាយើងកំណត់ការមង្គលការកូននៅពេលព្រឹកនេះហើយហើយលោកមេបាយកលោកមកលូមកលូពីសិលក្ខណៈមកដូចខ្ញុំជម្រាបចាំជម្រាបជូនទៅរាល់ថ្ងៃទៅកាន់ទៅអាយកមកលូពីសិលក្ខមកផ្អោកគ្នាពោះទល់ពោះលោកមេបាបាទអាបៀកកម្ោយកដៃប៉ះតុំកម្ោទេមកទៀតអាបាទបាទបាទអរគុណហើយមូបណ្ដោយមលូមកទៀតមូបណ្ដោយមលូមកលោកស្រីមូបណ្ដោយមលូមើលនេះខ្ញុំពងៀបមូមិញមូបណ្ដោយមលូមកទៀតបាច់បើកទេទៀតបាច់បើកទេបាទបាទទៀតអងាកមើលតឡងគ្នាតឡងស្រីដូរតឡងស្រីដូរគ្នាសិនដូរកំអាបត់ដូរគ្នាទាំងវែងហ្នឹងសិនដូរគ្នាសិនដូរគ្នាសិនអញឹមដាក់គ្នាផងកំដូរលេងអត់ញឹមញឹមដាក់គ្នាអលោកប្រុសលោដូរតិចលោកប្រុសលោតិចទៅបាទដូរតិចមកទៀតបាទអាហ្នឹងប្រពៃណីទៀតណាសំខាន់ណាស់អាមានបលូស្លាជាដើមទុនណាក្រុមងុយថានោះអបាត់ជា2មកទៀតបាត់ជា2មកបាទបាត់ជា2មកហើយពិសាដល់មកទាំងអស់គ្នាបាទ1 2 3ពិសាដល់មកទាំងអស់គ្នាបាទសូមអញ្ជើញពិសាស្លាដកស្លាកន្សែងស្លាថងរងស្លាកំណត់ស្លាទាំង3បត់ពិសារួមគ្នាលោកគ្រូភ្លេងលេងបត់ប៉ុកពើកកំដរលោកមេបាពិសាស្លាយើងហូបពីហើយកុំដាក់ដាក់ក្រោយដាក់ទៅក្រោយដាក់ទៅក្រោយដាក់ទៅក្រោយទៀតដាក់ទៅក្រោយលោកកូនមហាលើកដៃសាពះបាទភាសាមែនតេនក៏បានបាទឥឡូវសូមដាក់លោកគ្រូនោះជួយឲ្យកូនកូនមហាលើកផ្លាផ្លាជូនលោកមេបាខាងនោះបាទលើកតាមថងរងទៅបានហើយអាចេញភាសាថងរងមួយទៀតថងរងមួយទៀតឲ្យកូនមហាលើកទៅទៀតឲ្យកូនមហាលើកនេះកូនមហាកូនមហាកណែលើកចាំទទួលទៅទៀតលើកកាន់គេថតទៅទៀតបាទបាទវិញបាទបញ្ជូនរហូតដល់តែខាងទៀតបាទបាទបាទឲ្យកូនមហាអាថ្វាយបង្គំយកអង្គប៉ាវពីលោកមេបា រៀបចំមកចាត់ចែងជូនញាតិ បាទម៉ែឪជូនបាទបាទលោកប្រុសអ្នកជូនលោកស្រីកាន់កែដៃដាក់អង្គប៉ាវមួយមកទៀតបាទកូនមហាថ្វាយបង្គំលោកមេបា3ដងស្មើគ្នាចាំចៅមហាថ្វាយបង្គំនោះសូមជូនអង្គប៉ាវអត្រូវតិចទៀតត្រូវតិចបាទអថ្វាយបង្គំ3ដង1អ2អ3ថ្វាយបង្គំល្អណាស់ទាំងប្រុសទាំងស្រីចាក់ចៅមហាមកជូនមកទៀតលោកប្រុសអ្នកជូនអង្គប៉ាវជូនមកជូនមកកាទទួលយកចៅទទួលយកទទួលយកណាបាទលោកស្រីកាន់កែងដៃកាន់កែងដៃជូនក្នុងពិធីទៀតណាអញជូនដៃពីរទៀតមិនថាក្មេងទេព្រោះនេះជាមង្គលទៀតណាបាទដាក់ចុះមកដាក់ចុះថ្វាយអង្គមលោកមេបា3ដងទៀតព្រោះឃើញថ្វាយអង្គមល្អណាស់បាទអើយល្អណាស់ចៅស្រីក៏ដូចជាចៅប្រុសណាបាទបានហើយចៅចៅយកទៅកោកទៅចុះកោក បាទហើយសូមលើកដៃតំពាះទាំងអស់ឡើងខ្ញុំអានពលាជ័យជូនដល់កូនកំលោះកូនកំមុំឲ្យមានក៏ដូចជាមេដាបៃតាទាំង4មានសេរីសួស្តីតិចតិជុំអាយុវែងយឺនជូរតតតទៅនមោតស្សៈភគវតោរតោសមាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសមាសម្ពុទ្ធស្សៈនមោតស្សៈភគវតោរតោសមាសម្ពុទ្ធស្សៈសិរីសេដ្ឋាឧត្តមោមហាសួស្តីសិរីសុភមសធុវរៈមង្គលាជយាតេរេឯកឧដងឧដងពងពោះយោស័កសំសានសុខពិរមកបកិរិយាសបត្តិសម្បូរអិសោយោកលកាងពងពោះទាំងវៃហានៅក្នុងភពផែនដែនលោកាកបគូវាសនាពីបពេសូមទានខ្ញុំបាទខ្ញុំសូមអនុញ្ញាតជម្រាបមកលោកលោកស្រីជាតិអន្លងនៅអស់លោកមេបាតូចធំតកោរៀមច្បងផងទាំងប៉ុន្មានសូមទានជ្រាបកូនប្រុសខ្ញុំបាទកើតថ្ងៃប្រាក់ខែមេឆ្នាំពេជ្រឯកូនស្រីលោកមេបាវិញកើតថ្ងៃពេជ្រខែមេឆ្នាំប្រាក់ពលាជូនបាននៅថ្ងៃអាទិត្យ4កើតខាងខ្នាតខែកដឹកឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ជូននឹងថ្ងៃទី11ខែវិច្ឆិកាគ្រិស្តសករាជ2018សេរីជោគជ័យពលាជូនបានសុខសេមសានដង្ហើមរស់នៅទិសឧត្តរជាសុខុមសុខដុមរមនាជានានឹងគ្នាមួយជីវិតមិត្ត100ឆ្នាំជារៀងរហូតតរៀងទៅជ័យអងសួងសុកងពិធីអានពលាជ័យជូនដល់កូនកំលោះកូនកំមុំមេដាទាំង4បានសុខដុមរមនាចាប់ពីពេលនេះរហូតតទៅពិតប្រកបមែនអងបើមែនបានអ្វីជាបន្ទោបាទជាកិច្ចបន្តទៀតសូមលើកដៃសំពះទាំងអស់គ្នាឡើងបួងសួងរំលឹកដល់គុណជីដូនជីតាមកកងទាំងសងខាងដែលលោកបែកបែកចែកឋានទៅកាន់លោកខាងមុខ100ជាន់1000ជាតិក្តីថ្ងៃនេះបាទក្រោមការដឹកនាំរបស់លោកសុកហេងនិងអត្រីសេងទូតព្រមទាំងលោកខាត់ឡាងនិងអត្រីគុណចន្ទថាលោកបានរៀបចំពិធីមង្គលការកូនប្រុសរបស់លោកដែលចេះថ្ងៃនេះថ្ងៃជាពលាល្អថ្ងៃនេះថ្ងៃជាពលាបានជួបជុំសាច់ញាតិសន្តានទាំងសងខាងទាំងខាងកូនប្រុសទាំងខាងកូនស្រីលោកទាំងអស់សូមគោរពអញ្ជើញជីដូនជីតាមកកងបាទគឺដូចជាទេវតាបារមីគ្រប់ទិសទីទាំងអស់យាងមកធ្វើជាកសិនសាក្សីហើយជួយប្រសិទ្ធិពរបវរសួស្តីសេរីមង្គលវិបុលសុខគ្រប់យ៉ាងចូលមានដល់កូនកំលោះកូនកំមុំហើយបានតិចតិជុំកុំកាងរងរឿងរៀបចំមង្គលការរួចហើយកាលណារកស៊ីមានបានคล้ายទៅជាអ្នកមានស្ដុកស្ដំនៅទីនេះបាទលោកគ្រូភ្លេងលេងបាត់កងសើយ សូមអញ្ជើញជីដូនណាជីតាអាកងអាម៉ាដែលលោកហើយអចែកឋានលោកហើយលោកដែលលោកហើយចែកឋានពេលនេះយើងបានពេលនេះយើងបានហើយរំលឹកហើយសែនថ្វាយរឿងលោកមៀងមកសែនសោយ បាទឥឡូវលោកគ្រូភ្លេងលេងបត់កងសោយជូនលោកមេបាក៏ដូចជាបារមីគ្រប់ទិសទីលោកសែបសោយបានក្អាកក្អាយសប្បាយក្នុងចិត្តអារម្មណ៍ល្អពិតជីវិតរុងរឿងដល់កូនកំលោះកូនកំមុំមេដាទាំង4សុខដុមរមនាហើយបន្តមកទៀតបាទក៏មហាខ្ញុំបាទណាក៏សូមគោរពអញ្ជើញដល់កូនកំលោះកូនកំមុំមកធ្វើពិធីបំពាក់ចិញ្ចៀនទៀតណាបាទសូមអញ្ជើញបាទសូមអនុញ្ញាតជម្រាបជូនលោកមេដាបេដាទាំង4និងភ្ញៀវកិត្តិយសទៀតណាពិធីបំពាក់ចិញ្ចៀនហើយនឹងពិធ្វើពិធីសែនចងដៃអត់ដែលញ៉ៃបាយហ៎បាយដូនតាហ៎អត់បាយទេវតាពីក្រៅមកមុនទេតែពីនោះមកមុនវិញបាទឥឡូវប៉ាសែនដូនអាដែលញ៉ាធ្វើសែនទេវតាបន្តមកទៀតកងម៉ាទៀតបន្តបន្តរហូតមកបាទក្រោយពីបំពាក់ចិញ្ចៀនមកសូមបងប្អូនជួយបាទចាត់ចែងតាមការគួរផងទេបាទសម្រុកអ្នកដឹកដៃកូនកំលោះកូនកំមុំមកទាំងអស់គ្នាមក សូមលើកដៃតាពះគាត់ឲ្យញឹមបែរទៅកាមេរ៉ាបាទអរគុណលោកត្រីសូមចេញទៅវិញអរគុណណាលោកត្រីអ្នកដឹកដៃកូនកំឡោះបាទដើម្បីឲ្យកូនកំឡោះហ្នឹងទៅរកសេចក្តីសុខសេចក្តីចម្រើនហើយកូនកំមុំក៏ដូចនេះដែរលោកត្រីអ្នកដឹកដៃកូនកំមុំហ្នឹងចាប់ដៃកូនកំមុំទៅកូនកំមុំលើកដៃតាពះជួយឲ្យពរជ័យឲ្យកូនកំឡោះកូនកំមុំបានសុខបានចម្រើនបាទអញ្ចឹងអង្គុយយើងអង្គុយទល់មុខគ្នាកូនបែរមុខទៅរកកូនកំមុំបាទងាកមកចិត្តលោកអ្នកម៉ាក់តិចមកកូនកំឡោះបាទហ្នឹងហើយប្រឆិតតិចបាទកូនកំឡោះកូនកំមុំកូនលើកដៃសំពះឡើងតម្លឹងមើលភក្ត្រាលោកអ្នកមានគុណក៏មើលគ្នាមើលតម្លាក់អ្នកមានគុណប្រឡូកឲ្យផុសភាបណ្ដាការកូនឥឡូវហើយរង្វាន់ជាទីកប់ចិត្តថ្វាយបង្គំលោកមកគ្នា3ដងកូនកំឡោះមើលតែមេតាបៃតាបាទបាទថ្វាយបង្គំទៅ3ដងស្មើគ្នាថ្វាយបង្គំឲ្យដល់គ្នាឲ្យដល់ព្រំទៅទាំងស្មើគ្នាកូនស្មើគ្នាកុំធ្វើខុសគ្នាអញ្ចឹងបាទងើបឡើងស្មើគ្នាសូមដាក់ទៅទៀតមើលគ្នាបាទលោកមេតាទាំងពីរលើកជើងពៀនមកទឹកជើងពៀនចិញ្ចៀនលោកប៉ាកាន់កែងដៃទៀតកាន់កែងដៃកុំហុកបាទទទួលកាន់ណាកាន់អាញឹមដាក់លោកកាន់អាញឹមដាក់លោកមើលលោកមានគុណយើងមើលតែប៉ាណាកូនណាបាទហោទទួលយកឲ្យផុតមកដាក់មកមុខយើងមកមកក្បាលជង្គង់យើងមកបាទហើយថ្វាយបង្គំលោកអ្នកមានគុណ3ដងទៀតកូនស្ដាប់ខ្ញុំបាទថ្វាយបង្គំឲ្យស្មើគ្នាមើលកូនឲ្យល្អមើលអារៀនថ្វាយបង្គំព្រមងាយចេះទេថ្វាយបង្គំហ្នឹងហា2ហើយមួយទៀត3ហ្នឹងហើយបាទអរគុណណាស់ថ្វាយបង្គំដងនេះល្អជាប់លេខ1ហើយដាក់ដៃចុះសិនណាកូនដាក់ដៃចុះវិញកូនកូនកំមុំ ជញ្ជៀនមានក្បាច់រចនាត្បូងថ្លារំលេចភ្លេ បានបាន ដូច ទៀតបា ពេ ទ ជ្រចរណៃ អើកូនកំឡោះកូនកំមុំស្ដាប់ខ្ញុំកូនស្ដាប់ខ្ញុំអារម្មណ៍ស្ដាប់ខ្ញុំឯនេះអើលើកដៃសំពះសួរគ្នាមួយអោនគ្រប់គ្នាបន្តិចមកបាទហោកូនកំឡោះចាប់ប្រអប់ចិញ្ចៀនលើកឡើងបើកឲ្យស្អាតបង្ហាញទៅកាមេរ៉ាបង្ហាញមើលមុខមើលទៅកាមេរ៉ាផងលើកដៃសំពះមកកូនកំឡោះបាទអើកូនកំឡោះចាប់ចិញ្ចៀនដកឡើងដៃស្ដាំនឹងដាក់ប្រអប់ទៅវិញឲ្យស្រួលកូនកំមុំកូនកំមុំដៃស្ដាំទ្រកដៃឆ្វេងដៃស្ដាំទ្រកដៃឆ្វេងដៃស្ដាំទ្រកដៃឆ្វេងអាកូនកំឡោះពាក់តាបាទជៀនជូនភរិយាតែហុចដល់ហ្នឹងបាទបាទអរគុណណា ជួយអម ចាប់ម្រាមដៃចាប់ចុងម្រាមដៃបានហើយកូនកំមុំមើលទាំងពីរនាក់ សម័យអង្គរបវរងញាតមិត្តដូនតា បាទលើកដៃអរគុណគ្នាមួយ ដាក់ដៃចុះវិញទាំងអស់គ្នា ដាក់ដៃចុះកូនកំឡោះកូនកំមុំលើកប្រអប់ចិញ្ចៀនបង្ហាញតែកាមេរ៉ាងាកមើលទាំងអស់គ្នាកូនកំឡោះដាក់ប្រអប់ឡើងមើលតែកាមេរ៉ាទាំងអស់គ្នាកូនកំឡោះមើលទៅដែរលើកដៃទៅផ្ទះមកកូនកំឡោះ ចិញ្ចៀន លើកដៃទៅផ្ទះបាទលើកដៃទៅផ្ទះកូនកំមុំសិនបាទចង់បានជៀនពេក ដូចពេញច អដៃស្ដាំទ្រកដៃឆ្វេងកូនកំឡោះ ពាក់ជូ កូនកំឡុំដាក់ប្រអប់ទៅវិញឲ្យស្រួល ថ្លៃអេ បាទងាកខ្នងដៃទៅកាមេរ៉ាកូនកំឡោះ ទុកជញ្ជា មើលទាំងអស់ ជាប់ពីនេះពិតណាស់ បាទលើកដៃអរគុណគ្នាមួយទៀត ចិន្តាចិន្តា ពេលវេលាបណ្ដាលឲ្យយើងជួបគ្នា ពេលវេលាបណ្ដាលឲ្យយើងស្រឡាញ់គ្នា ដោយចៃដន្យឬនិស័យដោយនិស័យឬកម្មពៀព្រះសូរិយាលើមេឃាប្រាប់ខ្ញុំផង ស្រឡាញ់អូនទាំងបងមិនមានបងនងស្នេហានេះគឺអូនបងរៀនរស់បង អូនចង់ចាំពេលវេលា ទោះជាគ្រាស្របងប្រអូននឹងបង បាទទិញតាពះរហូតកូនកុំអានអារម្មណ៍ទៅណាតាពះរហូតដើម្បីយកសេរីសួស្តីគេថាយកពលាជ័យបើនៅតាមខេត្តគេធ្វើតាំងម៉ោង4យប់មកបាទធ្វើមួយម៉ោងអីហ្នឹងមិនលេងសើចទេណា អាលោកគ្រូភ្លេងហើយអញ្ជើញមកត្រៀមបើកវាំងននតែម្ដងណាទៀត បាទបាទជ័យអងសួង សួរ សុកកង សុក រំបើកវាំងននយកអនមកផ្ទឹមពិតជាមានស្រីជ័យមង្គលមែននង មែន រួចបើពិតជាមែនលោកយកអីជួយបន្តអូនអើយអូនអើយស្រីអូនរំបែកវាំងននយកអូនអើយមកផ្ទឹមពីលីអូនបានអើយពីលីស្មល់នឹងអើយ សូមអននាងចេញមកផ្ទឹមអើយសូមអនមកផ្ទឹមមេបាលោកចងដៃអីអេងអើយមេបាលោកចងដៃជ័យអងសួងសក់កងរួចបសក់លោកយកអីជួយបន្ត បាទសូមជ័យមកខាងនេះទៀនសូមជ័យមកខាងខ្ញុំបាទសូមបានដល់កន្លែងនោះសូមជួយបើកផ្លូវបាទចេញមកខាងនេះទៀនចេញមកខាងនេះបាទ បាទជ័យអងសួង សួរ សុកកង សុក រំដកដាវទៅសាវស្បៃបើកទៀបជ័យពិតជាមានស្រីជ័យមង្គលមែនអង មែន រួចបើពិតជាមែនលោកយកអីអូដាវ៉ាយដាវ៉ាយដាវដែកញ៉េដាវល្អអាណែកដែកសសាវស្បៃអើយអូដាវសសាវស្បៃ ទៀតមានណាយតម្លៃអេមកចាំងថ្លៃអេទេវតាលោកប្រទានអើយនាំលៀបម៉ាយនាំជ័យ ជ័យង យេ សួង សួង សុកខង សុខ រួចសុកលោកយកអីជួយបន្ត បាទអរគុណណាស់ក្មួយចម្រៀងបានប្រគល់ដាវអាជ្ញាទឹកឲ្យខ្ញុំបាទទុកជូនកូនកំឡោះក្នុងពិធីមង្គលការការពារសត្រូវបាទហកូនកំឡោះកូនកំមុំកូនថ្វាយបង្គំលើខ្នើយជ័យ3ដងស្មើគ្នាទៅកូនមួយថ្វាយស្មើគ្នាមួយសោតមកកូនអា2 3កូនកំមុំទៅផ្ទះនៅស្ងៀមកូនកំឡោះគៀបមលូជ័យឡើងដូចខ្ញុំបង្ហាញមិញគៀបបាទនៅស្ងៀមកូនកំមុំនៅស្ងៀមមកនៅស្ងៀមបាទបាទមិនបាច់ទេបាទលើកដាក់មកណាបាទដាក់ត្រឡប់ដៃអរេឡើងត្រឹមហ្នឹងឯងត្រឹមហ្នឹងឯងទេត្រឹមហ្នឹងឯងបាទលោកប៉ាអញ្ជើញមកកណ្នេះតិចទៀតសូមជួយសេរីទេឲ្យគាត់ចូលមកយ៉ាងស្រួលមកទទួលផ្កាស្លាទេណាបាទជួយសេរីគាត់តិចទៅជួយសេរីគាត់តិចបាទឲ្យគាត់ទទួលមកចាំកាន់កាយដៃលោកស្រីមកអាកូនកំមុំកូនកំមុំយកជូនកូនកំមុំយកជូនកូនកន្លោះកាន់កាយដៃចុះបាទបាទងើបបុកឡើងកូនកំមុំងើបបុកឡើងងើបបុកមើលមេដាបេដាយើងបាទបាទទទួលយកគាត់ទៀតបាទទទួលយកដាក់មកហ្នឹងមកទៀតដាក់ហ្នឹងដាក់តមុកដាក់តមុកតហ្នឹងឯងតហ្នឹងឯងតហ្នឹងឯងបាទបាទថ្វាយបង្គំ3ដងទៀតថ្វាយបង្គំ3ដងទៀតដាប់ខ្ញុំទៀតលើកខ្នើយកូនលើកខ្នើយបាទបាទ2 3កូនកំមុំអង្គុយនៅស្ងៀមតាពះស្ងៀមកូនកំឡោះគៀបមលូជ័យឡើងបាទគុណលោកប៉ា21គុណអ្នកម៉ាក់12គុណបងមាន6កូនត្រឡប់ដៃឡើងបាទជូនផ្កាស្លាទៅលោកអ្នកមានគុណទៀតជូនទៅភរិយាភរិយាជូនលោកអ្នកមានគុណបាទបាទទទួលយកផុតទៅទៀតអាឥឡូវមាននោះត្រូវពីរអ្នកនោះក៏ត្រូវជាដូនជាតាម្ដាយធំឪពុកធំម្ដាយមីពុកមីហ៎បាទឥឡូវចាំទទួលយកផ្កាស្លាបាទថ្វាយគុំលើខ្នើជ័យម្ដងទៀត3ដង1ថ្វាយគុំសិនកូនថ្វាយគុំសិនណា1ថ្វាយគុំទាំងអស់គ្នាបាទ1 2 3កូនកំមុំទៅផ្ទះនៅស្ងៀនកូនកំឡោះគៀបមលូជ័យឡើងគុណលោកប៉ា21គុណអ្នកម៉ាក់12គុណបងមាន6បាទត្រឡប់ដៃឡើងនេះយកផ្កាស្លាមកជូនលោកអ្នកមានគុណលោកស្រីឡើងមកនេះមកផុតមកតាមពិតម៉ែឪខាងកូនកំមុំហ្នឹងអាកូនកំឡោះអត់ជូនទេប៉ុន្តែយើងចង់ជូនជួកាន់កែងដៃទៀតកាន់កែងដៃមកទៅទៀតមកទៅទៀតទៅក្រោយពេកបាទងាកមុខមកនេះបន្តិចទៀតកុំឲ្យមុខទៅខាងកូនកំមុំកំឡោះពេកងាកមុខមកនេះបន្តិចមកមើលកាមេរ៉ានេះទៀតណាបាទកាន់លោកប៉ាកាន់កែងដៃបានហើយអញញឹមដាក់កាមេរ៉ាទៀតបាទនេះជូនឲ្យដឹងថាលោកអ្នកមានគុណតាំងកពិតយើងអត់ត្រូវជូននេះជូនទៅខាងអ្នកមានគុណទាំងអស់បាទអញ្ចឹងលោកប៉ាអ្នកម៉ាក់ខាងនោះដេញអានេះដេញអាចេញថយចេញតិចឲ្យអ៊ំនៅដូនតានោះជូនកូនតិចកូនកំឡោះកូនកំមុំជូនហើយកូនកំឡោះកូនកំមុំកូនថ្វាយបង្គំលើខ្នើជ័យ3ដងទៀតបាទជូនលោកទាំងពីរនោះត្រូវជាញាតិសន្តានឲ្យជូននេះមកបាទចេះដល់កូនកំមុំមកទៀតចូលដល់កូនកំមុំស្រោស្រោអើលោកស្រីជូនមកបើលះជាងគាត់បាទបាទឲ្យគៀកកូនកំមុំមកទៀតឲ្យគៀកកូនកំមុំមកអើកូនត្រឡប់ដៃឡើងទទួលផ្កាស្លាយកផ្កាស្លាជូនភរិយាភរិយាជូនលោកអ្នកមានគុណយើងហើយទទួលកាន់ទាំងកាន់កែងដៃទៅបាទទទួលយកឲ្យផុតទៅ បាទឡើងដុតឲ្យស្រួលទៀតឡើងដុតឲ្យស្រួលកុំឲ្យឆុងទៅឲ្យអត់អបាទទៅហ្នឹងទៀតបាទអ1 2 3សុំដុតទៅទៀតដុតឲ្យយូរតិចឲ្យយូរតិចប្រយ័ត្នអត់ឆេះទៀតណាបាទអត់ដងទៀតរុញដុតដុតឲ្យដល់ទៀនណាទៀតកុំឲ្យណាទាំងហាល់ឥឡូវសូមលើកដៃតាពះទាំងអស់គ្នាឡើងបួងសួងរំលឹកនឹកគុណដល់គុណជាដូនជាតាម៉ាកងទាំងសងខាងក្រោមការគោរពអញ្ជើញលោកសុកហេងនិងលោកស្រីសេងទូចព្រមទាំងលោកខាត់ឡាងនិងលោកស្រីគុណចន្ទថាលោកបានរៀបចំពិធីមង្គលការរបស់កូនប្រុសកូនស្រីរបស់លោកកូនប្រុសឈ្មោះខាត់ម៉ាលីសជាគូជាមួយកូនក្រមុំឈ្មោះម៉ាសុកលក្ខិណាដែលចេះថ្ងៃនេះថ្ងៃជាពលាល្អថ្ងៃនេះថ្ងៃជាពលាបានជួបជុំសាច់ញាតិតំណានទាំងសងខាងទាំងកាងកូនប្រុសទាំងខាងកូនស្រីលោកទាំងអស់គោរពអញ្ជើញជាដូនជាតាម៉ាកងអញ្ជើញមកទាំងអស់ធ្វើជាកសិនសាក់សីជួយដឹងជួយលឺឲ្យខ្សែផ្សោយនៅក្រយាបូជាដែលកូនចៅបានបូជាក្នុងពិធីមង្គលការនេះបាទសូមជាដូនជាតាខ្សែផ្សោយបានឆ្អែតស្អែតស្កប់ស្កល់ងាកក្រោយឲ្យពោសពសាធការដល់កូនកំឡោះកូនកំមុំឲ្យបានសុខដុមរមនាសពការសពលេលាលោកគ្រូភ្លេងលេងបាត់កងសើយបាទកងសើយបាទអរគុណលោកគ្រូភ្លេងបាទអរគុណបាទឥឡូវជាដូនជាតាម៉ាកងលោកបានខ្សែផ្សោយបានឆ្អែតស្កប់ស្កល់បន្សល់ទុកពោជ័យដល់កូនប្រុសកូនស្រីទាំងពីរនិយាយថាខ្មោះសូមមកជ្រោចទឹកណាជ្រោចទឹកជូនជាដូនជាតាម៉ាកងគាត់ខ្សែផ្សោយយឺត លោកគ្រូភ្លេងលេងបាត់សំពៅថយជ្រោចហើយបាទបាទសូមចេញយកទឹកក្រៅទៀតបាទសូមចេញលាបលាប7 7ទៀតបាទសូមចេញលាទៅក្នុងលោកស្រីទៅក្នុងលោកស្រីទៅក្នុងទៀតមានគូតកល្អត្រឹមត្រូវណាស់មានទៅមានគូបាទសូម4 5នាក់ទៀតទៅអញ្ជើញទៀតសូមអញ្ជើញមកខាងក្នុងអ្នកមានគូសកលល្អត្រឹមត្រូវសូមអញ្ជើញរស់រានមកទៀតបាទសូមអញ្ជើញមកខាងក្នុងឯក្រោយមកទៀតបាទសូមឃើញខិតចូលកុំឲ្យនេះអញ្ជើញមកក្នុងមែនត្រោតត្រោតលាលាលោកស្រីលាទៅក្នុងឲ្យជ7 7លាទៅក្រោយកូនណាទៀតលាទៅក្រោយកូនបាទបាទអញ្ចឹងអង្គុយទៅនឹងក៏បានដែរទៀតមិនបាច់ទៅណាទេបាទសូមជួយមកទៀតសូមអញ្ជើញបាទសូមលើកដៃទៅពាក្យទាំងអស់គ្នាឡើងបាទបាទសូមសេរីបន្តិចឲ្យលើកដៃទៅពាក្យទាំងអស់គ្នាឡើងសូត្រអ្នកម៉ូទាំងអស់គ្នាអ្នកមោតាសាភគវតាអរហតាសម្មាសម្ពុទ្ធស្សអ្នកមោតាកវតាអរហតាសម្មាសម្ពុទ្ធស្សអ្នកមោតាសាភគវតាសម្មាសម្ពុទ្ធស្សចយន្តោពោធិយាមូលេសាខ្យានាងណានទេវៈធនោអេវੰបច្ចយោហោហិជយាសោជយមង្គលេអបរាជិតបលង្កេសីសេបតវិបោករេអភិសេកេសម្បពន្ធានាងអាកាមបានតោបមោតតេសូនាងកានតាំងសមង្គលាំងសុពភាតាំងសហធិតាំង